បាទសួស្តីបងប្អូនទាំងអស់គ្នាមកកាន់ Channel Talk បាទថ្ងៃនេះខ្ញុំមកពន្យល់នឹងពីរបៀបបាទពីរបៀបធ្វើ EM អតិសុខំប្រានបាទសម្រាប់សត្វចិញ្ចឹមឬក៏រុក្ខជាតិរបស់ដំណាំរបស់យើងផងដែរបាទបងប្អូនអញ្ចឹងសូមបងប្អូនជើញទស្សនាទាំងអស់គ្នាអញ្ចឹងខ្ញុំមកបង្ហាញបាទខ្ញុំមកបង្ហាញពីរបៀបធ្វើ EM បាទអញ្ចឹងយើងមានវត្ថុធាតុដើមវត្ថុផ្សំនោះមានអីខ្លះបាទអញ្ចឹងមានស្ករនោះ1គីឡូបាទស្ករក្រហម1គីឡូបាទហើយនឹងទឹកដោះគោជូរអែមនេះបាទប្រភេទនេះបាទទឹកដោះគោជូរអែមនឹង1ដបបាទហើយនឹងទឹកបាទហើយនឹងទឹក6លីត្រហ្នឹងហើយទឹក6លីត្រហើយវត្ថុដែលត្រូវត្រៀមដាក់គឺមានដបបាទនេះដបសម្រាប់ពេលធ្វើរួចហើយយើងយកដាក់បាទដបប្រភេទហ្នឹងត្រូវបិទគម្របឲ្យជិតបងប្អូនហ្នឹងហើយដបត្រូវបិទគម្របឲ្យជិតផងដែរបាទហើយចានដែកបាទចានដែកសម្រាប់លាយបាទហ្នឹងហើយចានដែកសម្រាប់លាយអញ្ចឹងទឹក6លីត្រហ្នឹងយើងបាទយើងបែងចែកយកទឹក1លីត្រហ្នឹងយកទៅដាំឲ្យពុះសិនបាទឲ្យពុះសិនដើម្បីធ្វើការលាយដើម្បីធ្វើការលាយស្ករនេះឲ្យវារលាយបានល្អបាទឲ្យវាកើតមេឡើងមេបានល្អបាទអញ្ចឹងទឹកក្តៅអ៊ុនអ៊ុនបាទបាទអញ្ចឹងទឹកក្តៅអ៊ុនអ៊ុន1លីត្រតែយើងរំលែកពី5លីត្រហ្នឹងមកបាទយកមួយលីត្រយកមកដាំឲ្យបាទឲ្យក្តៅអ៊ុនអ៊ុនបាទណាទឹកនេះគឺបាទក្តៅអ៊ុនអ៊ុនហ្នឹងអញ្ចឹងបន្ទាប់មកគឺយើងស្ករបាទយើងដាក់ស្ករលាយហ្នឹងយើងដាក់ស្ករលាយក៏ថ្នោតលាយបាទ1គីឡូបាទចង់ប្រាប់បងប្អូនផងដែរថា EM នេះមានប្រយោជន៍មែនទែនបាទយើងអាចយកទៅប្រើលើស្រោចនឹងដំណាំអីវ៉ាន់បាទឬក៏ពិសេសនោះគឺខ្ញុំចិញ្ចឹមមាន់បាទចិញ្ចឹមមាន់ចឹងខ្ញុំយកឲ្យលាយទឹកឲ្យមាន់ផឹកបាទដើម្បីជួយរំលាយអាហារដើម្បីជួយបង្កើនអតិសុខមប្រានក្នុងកពះពោះវៀនរបស់សត្វចិញ្ចឹមរបស់យើងកុំឲ្យវាឈឺបាទជួយរំលាយអាហារជួយសម្អាតកពះពោះវៀនរបស់វាឲ្យបានល្អបាទមករៀងស្អិតបន្តិចបាទស្ករបាទរូបមន្តមួយនេះខ្ញុំប្រើបាទប្រើស្ករដល់តែ1គីឡូឯណោះដើម្បីឲ្យវាបាទដើម្បីឲ្យវាបានប្រសិទ្ធភាពខ្ពស់ក្នុងការប្រើប្រាស់បាទ
កុំអោយវាខកបំណងអញ្ចឹងណាបងប្អូនហ្នឹងហើយអញ្ចឹងការធ្វើ EM នេះដែរយើងប្រយ័ត្នដើមទុនរបស់យើងបើយើងទៅទិញបាទទៅទិញតាមកន្លែងគេលក់ឆ្នាំកសិកម្មឯផ្សេងផ្សេងអញ្ចឹងវាថ្លៃណាបាទហ្នឹងហើយវាថ្លៃបាទថ្លៃមួយលីត្រដល់តើតែ10000រៀលឯណោះបាទយើងទិញគេមួយលីត្រ10000រៀលបាទតែនេះយើងធ្វើអញ្ចឹងយើងចំណាយដើមទុនអត់ដល់អស់10000រៀលទេបាទស្ករនេះតាមគីឡូប្រហែល3500បាទហើយនឹងទឹកដោះគោដោះគោជូជូដបតូចនោះគឺប្រហែលជា1000រៀលទៅចុះបាទហ្នឹងហើយអញ្ចឹងយើងអស់ប្រហែលជា4500រៀលបាទយើងចំណាយដើមទុនតែប៉ុណ្ណឹងអញ្ចឹងខ្ញុំដាក់ថងគោចូលទៅដែរអត់អីទេបាទវាជាប់ស្គរនៅក្នុងហ្នឹងបាទអញ្ចឹងយើងគោបាទយើងគោទាល់តែតែរលាយបាទគោទៅស្គរនេះទាល់រលាយទៅហើយបើសិនជាបាទទឹករៀងត្រជាក់បន្តិចมันដាក់ដោះគោចូលទៅបាទអញ្ចឹងស្គរក្រហមហ្នឹងវាមានតួនាទីបង្កើនអតិសកម្មប្រាណបាទកាជាមេអតិសកម្មប្រានមេជីវិតហ្នឹងហើយជាមួយនឹងទឹកដោះគោនេះបាទជាមួយទឹកដោះគោនេះវាបង្កើតមេជីវិតបាទមេជីវិតអតិសកម្មប្រានហ្នឹងដើម្បីចិញ្ចឹមបាទចិញ្ចឹមសរីរាង្គសត្វឬក៏សរីរាង្គរុក្ខជាតិបន្លែផ្លែផ្កាអីដែលយើងត្រូវការដាំដំណាំអីផ្សេងផ្សេងអញ្ចឹងបាទបងប្អូនហ្នឹងអញ្ចឹងការធ្វើ EM នេះមានប្រយោជន៍មែនតើបាទចង់ប្រាប់បងប្អូនផងដែរ EM នេះវាបានផលិតខ្យល់អុកស៊ីសែនបាទវាបានផលិតខ្យល់អុកស៊ីសែនដូចជានៅក្នុងទឹកបាទបានល្អផងដែរបាទបាទគោបានពេលគោมันអាចយកដៃគោដល់ផ្ទាល់បានទេបាទក៏ត្រូវយកឈើបាទឈើបាទឈើគោបាទឈើឬវែកអីក៏បានណាបាទទឹកដែលបងប្អូនឃើញនេះគឺខ្ញុំដាក់លើស1លីត្របន្តិចហ្នឹងហើយអញ្ចឹងស្ករនឹងទឹកនេះស្ករ1គីឡូហើយនឹងជាមួយនឹងទឹកនេះវាចូលសរុបទៅវាឡើង2បាទ2លីត្រហើយបាទអញ្ចឹង6លីត្របូកនឹង1លីត្រវាឡើង7លីត្របាទទាំងអស់គឺដែលយើងបានគឺយើងបានទឹក EM 7លីត្រណាបងប្អូនហ្នឹងហើយ7លីត្រហ្នឹងបើសិននេះយើងទៅទិញគេវាថ្លៃហ្នឹងហើយថ្លៃគួរសមដែរបាទអញ្ចឹងបើយើងធ្វើតាមរបៀបការណែនាំរបស់ខ្ញុំនេះគឺវាច
ំណាយដើមទុនអស់ត្រឹមតែ5000រៀលឯតែប៉ុណ្ណឹងបាទយើងទៅទិញអស់មកអស់តែ5000រៀលប៉ុណ្ណឹងយើងអាចបាន EM បាទបានទឹក EM គុណភាពល្អហើយបាទចឹងបាទខ្ញុំយកដៃលុបបន្តិចបាទទឹករៀងហ្នឹងហើយទឹកទឹកនេះរៀងតិចហើយបាទរៀងតិចហើយខ្ញុំធ្វើការចោះទៅដោះគោដាក់ចូលទៅបាទណាបាទនេះគឺទៅដោះគោហ្នឹងដោះគោឲ្យជូរអែមបាទបាទទៅដោះគោនេះទៀតសតវាបង្កើតបាទវាបង្កើតជីវិតបាទជីវិតអតិសកំប្រានបាទបង្កើតមេជីវិតយ៉ាងច្រើនបាទបង្កើតបាននៅខ្យល់អុកស៊ីសែនបានល្អផងដែរបាទវា EM នេះបើនិយាយទៅវាមានប្រយោជន៍បាទបើយើងយកទៅប្រើក្នុងបែបកសិកម្មលំអផ្សេងផ្សេងអីក្នុងទូកញ្ចក់ក្នុងទូអីបាទគឺបានដូចគ្នាបាទវាជួយបង្កើតអុកស៊ីសែននៅក្នុងទឹកបាទបាទអញ្ចឹងស្កលលាយអស់ហើយបងប្អូនហ្នឹងហើយស្កលលាយអស់ហើយខ្ញុំចាក់ទឹកវិញធម្មតាចូលទៅថែម4លីត្រទៀតណាថែម4លីត្រទៀតបាទឃើញថាចានដៃរបស់ខ្ញុំនឹងទូចមែនតែនបាទបងប្អូនពេញហើយឥឡូវហ្នឹងហើយចាំខ្ញុំកោវាសពបាទThank you.
បាទអញ្ចឹងរូបមន្តបាទរូបមន្តដែលមួយនេះបាទមានតែប៉ុណ្ណឹងបាទមានស្ករក្រហមបាទមានទឹកដោះគោជូរហើយនឹងទឹកក្តៅឧណ្ឌៗបាទលាយចូលគ្នាបាទទឹកក្តៅឧណ្ឌៗហ្នឹង6លីត្របាទស្ករក្រហមហ្នឹង1គីឡូបាទ1គីឡូហើយនឹងទឹកដោះគោជូរអែមហ្នឹងគឺ1ដបតូចបាទបាទបងប្អូនបាទឥឡូវខ្ញុំបានធ្វើការច្រកដបអស់ហើយបងប្អូនហ្នឹងហើយធ្វើការច្រកដបអស់ហើយខ្ញុំបង្ហាញបងប្អូនបាទអ្នកអូនៅអត់ទាន់ដឹងបាទខ្ញុំបង្ហាញច្រកដបបាទអញ្ចឹងខ្ញុំច្រកដបហើយអញ្ចឹងកាលណាយើងច្រកយើងទុកចន្លោះបាទយើងទុកចន្លោះចន្លោះដើម្បីឲ្យខ្យល់ខ្យល់អុកស៊ីហ្សែនខ្យល់អាកាសបាទវាមានហ្គាសបាទអញ្ចឹងនៅពេលវាចាប់ដើមដំណើរមេជីវិតនៅក្នុងនេះវាចាប់ដើមដំណើរការហើយគឺមានហ្គាសខ្លាំងមែនទែនបាទគឺមានហ្គាសខ្លាំងមែនទែនបាទអញ្ចឹងយើងត្រូវរោគដបដែលមានភាពធន់ស្វិតបាទមានភាពធន់ស្វិតនឹងកម្លាំងជំរុញរបស់វាបាទបាទអញ្ចឹងមានប៉ុណ្ណេះទេបងប្អូនហ្នឹងហើយយើងត្រូវរក្សានៅក្នុងម្លប់ហ្នឹងហើយយើងត្រូវយកវាទុកក្នុងម្លប់ក្នុងរយៈពេល15ថ្ងៃបាទអញ្ចឹងយើងរក្សាវានៅក្នុងម្លប់រយៈពេល15ថ្ងៃបាទអញ្ចឹងក្រោយ15ថ្ងៃនេះគឺយើងអាចយកមកប្រើការបានហើយបាទអញ្ចឹងអានេះគឺខ្ញុំធ្វើអានេះខ្ញុំបង្ហាញបងប្អូនខ្ញុំធ្វើពីវគ្គមុនបាទពីលើកមុនហ្នឹងហើយពីលើកទី1ដែលខ្ញុំមិនទាន់ដឹងលទ្ធផលនៅឡើយពេលដែលខ្ញុំបានដឹងលទ្ធផលហើយខ្ញុំបានធ្វើคลิปនេះចែកជូនបងប្អូនបាទនេះគឺវាប្រើបានបាទបានជោគជ័យទៅហើយដែលខ្ញុំបានធ្វើពីមុនមកបាទអញ្ចឹងនេះគឺជាបាទគឺជា EM ដែលខ្ញុំបានធ្វើពីមុនមកអញ្ចឹងបាទគឺមានគឺវាមានបាទនេះហ្គាសមិនសូវមានទេបងប្អូនហ្នឹងហើយបាទEM ដែលល្អបាទគឺវាមានឡើងពពុះបាទនៅពេលដែលយើងបើកគម្របញ៉ែហើយវាធាក់មានជាតិជាតិហ្គាសឡើងមកហើយឡើងពពុះដូចនេះបាទហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនណាដែលធ្វើទៅដែល EM ឡើងមានពពុះក្រាមក្រាមជាប់នៅលើដបហ្នឹងហើយគឺជាមេជីវិតអតិសកំប្រាណហ្នឹងហើយអញ្ចឹងមេជីវិតអតិសកំប្រាណនេះវាមានចំណែកសំខាន់ក្នុងការធ្វើឲ្យកោសិកាផ្សេងផ្សេងលូតលាស់យ៉ាងធ្វើឲ្យកោសិកាផ្សេងផ្សេងលូតលាស់បានយ៉ាងល្អបងប្អូនបាទThank you.
បាទអ្វីដែលខ្ញុំចង់បញ្ជាក់បងប្អូនមានតែប៉ុណ្ណេះបាទគឺចប់ហើយបាទសូមអរគុណសូមជម្រាបលា